ឮថា Free Fire ចេញ event ថ្មីអត់មានដឹងលីងអ្នកគ្នាព្រោះដោយសារតែមុននឹងបានតែមើលបាល់ទាត់ពូចកហើយនឹងពូពាក់មីណាតតែបាសនាបានឆាប់ថាមកទីន Free Fire ចេញ event ថ្មីហើយគាត់ថាឮ Free Fire ចេញ event ថ្មីទីម៉ូតូមកប្រែនមកដល់ផ្ទះប្រុចទិញទូរស័ព្ទប្រើបើកប្រែន ឥឡូវយើងធ្វើការចាប់យកតែម្ដងអ្នកគ្នាឥឡូវយើងមកមើល frame សិនព្រោះដោយសារតែមិញដូចគឺជាឃើញលេខ9អ្នកគ្នាទីមាន frame 9អត់មានអីអូអត់មានអត់មានអ្នកគ្នាអត់មានទេមិញបើថាមាន frame 9បុកលុយយក frame 9មួយទៀតអ្នកគ្នាមាននឹងវីមាន frame 9វាកាន់តែកាចចឹងចុចចុចស្អីស្អីស្អី ទៀតហើយអញអើយ ជុំលេងសើចមែនអ្នកគ្នាមិញខ្ញុំថាចូលហ្គេមមកគឺដើម្បីចាប់ជាមួយនឹង event មួយហ្នឹងឥឡូវគឺទទួលបាន free ទៀតអ្នកគ្នា Free Fire ធ្វើស៊ីនេះអឺយល់ទេបាន free បានអីណាមនុស្សចង់ចាប់អស់ពេជ្រមកបាន free ណាយល់ប្រហើយតែវាល្អដែរមិញកំពុងតែអត់ពេជ្រភ័យអភ័យអមាន3អីតែមុនអ្នកគ្នាទៅលើបាន free គឺអេមកអ្នកគ្នាតែសំខាន់អ្វីដែលសំខាន់នេះគឺចុចអត់បាននេះមើលឃើញ Free Fire ចង់ដាក់តាក់ខ្ញុំអ្នកគ្នានេះចូលលក្ខណៈថាបានតែក្លិនមិនបានខ្លួននេះអត់មានធ្វើស៊ីប្រូតេីន Free Fire និយាយគ្នាហើយមានធ្វើស៊ីនេះបើ style នេះមើលឃើញអ្នកគ្នាទៅពេលអៅមើលឃើញអ្នកគ្នាអ្នកគ្នាចាំមើលជាមួយខ្ញុំតាអានេះនេះគេមើលឃើញលីងលឺតែសលេងអ្នកគ្នាស្រាប់នេះអ្នកគ្នាឃើញ Free Fire ធ្វើស៊ីអ្នកគ្នា Free Fire ធ្វើស៊ីឥឡូវយើង claim សិនបើថាយើង claim ហើយយើងចុចពាក់អាវនឹងស្រាប់អីស្រាប់បើថាចេញទៅអត់ឃើញអាហ្នឹងគឺដឹងតែបានក្លិនអត់បានខ្លួនទេអ្នកគ្នាឥឡូវយើងនៅកាបាក់អូឃើញឃើញអ្នកគ្នាបានអានេះបាននឹងក្លិនបាននឹងខ្លួន អីគោម៉េះម៉ែ ចឹងគឺថាឥឡូវនេះគឺខ្ញុំទទួលបានជាមួយនឹងឈុត free ណាខ្ញុំមានអីត្រូវចាប់ទេអញ្ចឹងសម្រាប់គ្នាយើងនៅគាត់ចង់ចាប់ជាមួយនឹង event មួយហ្នឹងហើយដឹង top up ទៅមុននឹងណាក៏ភ្លេច website ឆៃ top up អ្នកគ្នា link website ហ្នឹងខាងក្រោម comment ហ្នឹងឬក៏គ្នាយើង chat ទៅកាន់ page របស់គាត់ក៏បានឈ្មោះទុកនៅលើ caption ហ្នឹងដូចគ្នាអញ្ចឹងវីដេអូហ្នឹងក៏មានប៉ុណ្្នឹងទេបាយបាយជប់ជប់។